ល្បិចទី14ដុតឲ្យច្រឡោតបញ្ឆោតឲ្យខឹងសុភាសិតចិនមួយឃ្លានិយាយថាដើមឈើខ្លាចបកសម្បកមនុស្សខ្លាចឈឺចិត្តឈឺចិត្តគឺបណ្ដាលមកពីការរំជួលចិត្តជាខ្លាំងជាហេតុធ្វើឲ្យអារម្មណ៍មានការប្រែប្រួលហើយបង្ហាញឲ្យឃើញតាមអាការៈខាងក្រៅគឺតាមរយៈទឹកមុខមិនថារំជួលចិត្តដោយសារតែពាក្យសម្ដីអុចអាលញុយញងឬក៏ប៉ះទង្គិចដោយសារការងារទេលោកមឹងជឿអ្នកប្រាជ្ញក្នុងសម័យចានគួកមុនគ្រិស្តសករាជ372ដល់គ្រិស្តសករាជ289និយាយថាមួយកំហឹងអាចពង្រឹងផែនដីឲ្យស្ងប់ស្ងៀមកំហឹងគឺកើតមានឡើងដោយសារការញុះញង់ធ្វើឲ្យរំជួលចិត្តសេចក្តីក្លាហានក៏កើតមានឡើងនាពេលនោះដែរហេតុនេះហើយកិច្ចការជាច្រើនបានទទួលជោគជ័យដោយសារតែមួយកំហឹងនេះតែក៏មានរឿងរ៉ាវអាក្រក់ជាច្រើនកើតឡើងដោយសារតែមួយកំហឹងនេះដែរល្បិចដុតឲ្យច្រឡោតបញ្ឆោតឲ្យខឹងគឺនិយាយសំដៅលើមនុស្សជាពាក្យសម្ដីឬជាអំពើអុចអាលឲ្យអ្នកដទៃមានកំហឹងខឹងសម្បាដើម្បីទៅសម្រេចកិច្ចការរបស់ខ្លួននិយាយចំពោះបុគ្គលគឺអុចអាលបើសំដៅលើសមោហភាពគឺបំផុលបំផុលមជ្ឈបាយអនុវត្តពិតមែនតែខុសគ្នាតែគោលបំណងគឺតែមួយជនដែលពូកែបំផុលបំផុលជាងគេអាចរាប់ថាជាជនជាតិអាល្លឺម៉ង់ឈ្មោះអ៊ីតលែក៏ដូចជាចាងយីជនក្នុងអតីតកាលចិនបុរាណដែលពូកែខាងអុចអាលបំបីបំបាក់នោះពួកគេជាមនុស្សអស្ចារ្យក្នុងប្រវត្តិសាស្ត្រនឹងបានឲ្យងាយជាអ្នកក្លាហានចិត្តដែកឬជនវាទីតែតាមការពិតម្នាក់គឺជាជនមានគំនិតលីលាម្នាក់ទៀតគឺខ្មោចទាបាយតែប៉ុណ្ណោះចាញ់នឹងឈ្នះកំណត់ជាអ្នកក្លាហានកិច្ចការក្នុងលោកគឺបែបនេះឯងចំពោះអ្នកនយោបាយមិនថាប្រើមជ្ឈបាយឬស្នាដៃបែបណាទេឲ្យទទួលបានជោគជ័យសម្រាប់តាមបំណងគឺជាអ្នកឈ្នះតបាយនយោបាយនេះអ្នកដែលទទួលបានជោគជ័យអាក្រក់ប៉ុណ្ណាក៏ខ្លាចជាល្អទាំងអស់អ្នកដែលបរាជ័យទោះល្អប៉ុណ្ណាក៏ខ្លាចជាអាក្រក់ទាំងអស់ហើយត្រូវដឹងថាជោគជ័យនិងបរាជ័យគឺកំណត់នៅ5នាទីចុងក្រោយប៉ុណ្ណោះដូច្នេះនៅពេលដែលប្រើប្រាស់ល្បិចកលត្រូវតែពិនិត្យនិងប្រុងប្រយ័ត្នឲ្យបានខ្ពស់បំផុតចំពោះគូប្រជែងដែលត្រូវប្រើល្បិចដុតឲ្យច្រឡោតបញ្ឆោតឲ្យខឹងយកល្អគឺជាមនុស្សដែលមានចិត្តឆេវឆាតក់ក្រហល់មនុស្សដែលសួរ10ម៉ាត់តបវិញ1ម៉ាត់ពិតជាពិបាកដុតឲ្យខឹងណាស់ឧទាហរណ៍ប្រភេទមនុស្សដូចឆាវឆាវបើប្រើល្បិចនេះជាមួយពិតជាខកចិត្តហើយព្រោះមនុស្សដែលពូកែសង្ស័យពិតណាស់មិនងាយនឹងជឿសម្ដីអ្នកណាឡើយដូច្នេះបើប្រើល្បិចកលនេះចំពោះមនុស្សបែបនេះខ្លាចតែជាកំបិតចិតដងឯងវិញមិនខានទេល្បិចដុតឲ្យច្រឡោតរបស់ខុងមីងពិតជាពូកែដល់កំពូលគេអាចនិយាយអុចអាតតែជើអ៊ីខឹងស្លាប់ជេរវាងឡាងច្រឡោតតតែខ្សែជីវ៉ាតែមកប៉ះជាមួយនឹងស៊ឺម៉ាអ៊ីវិញក៏ធ្ងោថាតនំរេះដែរឯចាងយីវិញគឺជាជើងខ្លាំងខាងអុចអាដល់ល្បីល្បាញក៏ត្រូវដាច់ផ្ងាដោយសារស្នាដៃរបស់ស៊ូឈីងសិស្សរួមថ្នាក់យ៉ាងស្រងាក់ចិត្តដែរប្រវត្តិពិតនាសម័យចានគួកមុនគ្រិស្តសករាជ475ដល់មុនគ្រិស្តសករាជ221នគរឈិនមានអំណាចនិងកម្លាំងខ្លាំងជាងគេជាញឹកញាប់តែងធ្វើការឈ្លានពាននគរជិតខាងអ្នកនយោបាយដ៏កំពូលនាសម័យនោះគឺឧបរាជស៊ូឈីងកំពុងរិះរោចមជ្ឈបាយដើម្បីចងសម្ព័ន្ធភាពជាមួយនគរទាំង6គឺនគរឈីឈូយានចាវហាងខួយរួមគ្នាជាធ្លុងមួយដើម្បីទប់ទល់នឹងនគរឈិនដ៏ខ្លាំងក្លានេះពេលនិយាយបញ្ចុះបញ្ចូលនគរយាននិងនគរចាវបានហើយប្រុងចេញដំណើរទៅកាន់នគរខួយស្រាប់តែទទួលដំណឹងថានគរឈីមកំពុងរៀបចំទ័ពប្រុងចូលឈ្លានពាននគរចាវហើយដំណឹងនេះធ្វើឲ្យឧបរាជស៊ូនឹកខ្វល់ខ្វាយយ៉ាងខ្លាំងក៏គិតថាប
ផែនការចងសម្ព័ន្ធភាពនគរទាំង6របស់ខ្លួនពិតជាត្រូវបរាជ័យភ្លាមនោះក៏នឹកឃើញមធ្យោបាយមួយសម្រេចថាត្រូវតែជ្រើសរើសមនុស្សម្នាក់ជាទីទុកចិត្តឲ្យទៅកាន់នគរឈិនលៃយ៉ាងណារកមធ្យោបាយជ្រៀតចូលក្នុងរាជការឈិនកាន់កាប់ទួលនីតិធំឲ្យបានធ្វើបែបនេះទើបអាចមានឱកាសអនុវត្តផែនការសម្ព័ន្ធភាពបានជោគជ័យតែអ្នកដែលត្រូវជ្រើសរើសឲ្យទទួលភារកិច្ចដ៏ធ្ងន់ធ្ងរនេះជាអ្នកណាទៅលោកអបរាជអង្គុយរីកិតយ៉ាងយូរទើបនឹកឃើញមនុស្សម្នាក់គេនោះគឺចាងយីមិត្តរួមថ្នាក់របស់ខ្លួនព្រមនោះក៏ហៅអ្នកចំណិតឈ្មោះពីសេងមកជួបប្រាប់ពីផែនការកំណត់របស់ខ្លួនយើងមានសិស្សរួមថ្នាក់ម្នាក់ឈ្មោះចាងយីឥឡូវនេះកំពុងរស់នៅក្នុងនគរខួយយើងឲ្យមានឯង1000ដំឡឹងទៅអនុវត្តកិច្ចការឯងត្រូវខ្លាំងខ្លួនធ្វើជាអ្នកជំនួញដូរឈ្មោះថាជាស៊ឺហើយធ្វើដំណើរទៅកាន់នគរខួយនៅពេលដែលបានជួបចាងយីហើយត្រូវធ្វើឬបែបនេះឬបែបនោះពេលដែលត្រឡប់មកដល់នគរចៅវិញត្រូវអនុវត្តយ៉ាងនេះឬយ៉ាងនោះរាល់កិច្ចការត្រូវប្រុងប្រយ័ត្នកុំឲ្យធ្វើប្រហែសឲ្យសោះជាស៊ឺទទួលបញ្ជាហើយក៏ចេញដំណើរទាំងយប់ទៅកាន់នគរខួយពេលនោះចាងយីទៅទទួលការមាក់ងាយថ្មីថ្មីពីស្ដេចឈូក៏ត្រឡប់ទៅកាន់នគរខួយវិញសំងំខ្លួនពួនអាត្មានៅតែក្នុងផ្ទះជាស៊ឺក៏បានទៅដល់នគរខួយចាំពេលដែលចាងយីមានបំណងចង់ទៅរកលោកអបរាជស៊ូឈិននៅឯនគរចៅដែរចៃដនក៏បានជួបគ្នាក្រោយសាសងដឹងថាជួននេះទើបមកពីនគរចៅចាងយីក៏សួរលឺថាអបរាជថ្មីរបស់នគរចៅឈ្មោះស៊ូឈិនមែនឬទេមែនហើយលោកប្រុសស្គាល់លោកអបរាជស៊ូដែរឬគឺជាមិត្តភក្តិឬក៏ជាមនុស្សរួមស្រុកកំណើតនឹងគ្នាជាស៊ឺសួរមិនត្រឹមជាមិត្តរួមថ្នាក់ទេថែមទាំងជាបងប្អូនធម៌ទៀតផងចាងយីតបទៅរួរាយមែនឬខ្ញុំពិតជាខ្វះការគួរសមណាស់លោកប្រុសគឺជាមិត្តជិតស្និទ្ធរបស់លោកអបរាជមានទំនាក់ទំនងល្អបែបនេះដែរមិនដូចមិនទៅជួបគាត់រកកិច្ចការតិចតួចគ្រាន់នឹងធ្វើជាស៊ឺនិយាយទៅយ៉ាងគោរពហើយបន្តពេលនេះកិច្ចការរកស៊ីរបស់ខ្ញុំចាប់ល្មមគឺត្រូវត្រឡប់ទៅវិញបើលោកប្រុសមិនយល់ទាស់ទេរួមដំណើរទៅជាមួយគ្នាតែម្ដងទៅយ៉ាងម៉េចដែរល្អដែរចំពេលគំនិតដែលចាងយីកំពុងតែគិតឆ្លើយបាទតែម្ដងគេឯកភាពហើយក៏ចេញដំណើរជាមួយគ្នាប្រហែលថ្ងៃក្រោយក៏ទៅដល់ទិសដៅក្រោយចូលទីក្រុងជាស៊ឺនិយាយទៅកាន់ចាងយីថាផ្ទះរបស់ខ្ញុំគឺនៅជិតនេះឯងខ្ញុំមានកិច្ចការមិនទាន់ខ្លះត្រូវទៅផ្ទះជាបណ្ដោះអាសន្នសិនសូមអភ័យទោសដែលមិនបានកំដរលោកប្រុសនៅទីនេះសម្បូរផ្ទះសំណាក់ណាស់លោកប្រុសរកកន្លែងសម្រាកសិនទៅពីរបីថ្ងៃក្រោយចាំខ្ញុំមកសួរសុខទុក្ខនិយាយចប់ក៏ដើរចេញទៅបាត់ស្រមោលថ្ងៃបន្ទាប់ចាងយីក៏ធ្វើដំណើរទៅកាន់សំណាក់លោកអបរាជស៊ូឈិនដើម្បីសូមជួបតែអ្នកយាមមិនបានបញ្ជូនដំណឹងនេះទៅក្នុងសំណាក់ទេមិនអនុញ្ញាតឲ្យចាងយីចូលទៅក្នុងតែក៏មិនឲ្យគេត្រឡប់ទៅវិញដែរបន្តបន្តក្នុងសភាបែបនេះជាច្រើនថ្ងៃរហូតដល់ថ្ងៃទី5ទើបអ្នកយាមបញ្ជូនដំណឹងសុំជួបនេះទៅខាងក្នុងសំណាក់តែអ្នកយាមខាងក្នុងប្រាប់ថាកិច្ចការរបស់លោកអបរាជមួយមានញឹកញាប់ណាស់ឲ្យបដូរថ្ងៃជួបទៅថ្ងៃក្រោយវិញចាងយីក៏រងចាំរបៀបនេះអស់ជាច្រើនថ្ងៃបន្ថែមទៀតតែគ្មានដំណឹងរហូតដល់សហួយក៏កាន់តែខើចទៅខើចទៅចាងយីចាប់ដើមខឹងខ្លាំងណាស់ថានឹងត្រឡប់ទៅវិញតែម្ចាស់ផ្ទះសំណាក់ក៏មិនអនុញ្ញាតឲ្យគេត្រឡប់ទៅវិញដែរដោយនិយាយថាលោកប្រុសបានជាមកដល់ហើយទ្រាំចាំប្រហែលថ្ងៃទៀតទៅគង់តែបានជួបទេបើសិនជាលោកប្រុសស្រាប់តែចាក់ចេញទៅបាត់បែបនេះពេលដែលលោកអបរាជអនុញ្ញាតឲ្យចូលជួបតើខ្ញុំត្រូវដោះស្រាយចំពោះគាត់យ៉ាងម៉េច
ដូច្នេះទោះត្រូវចាំមួយឆ្នាំឬក៏10ឆ្នាំក៏ខ្ញុំមិនអនុញ្ញាតឲ្យលោកប្រុសចាក់ចេញទៅដែរចាងយីតគំនិតក៏សោកចិត្តទ្រាំស្នាក់នៅតទៅទៀតក្នុងចិត្តសែនធុញថប់ថានឹងទៅរកជាស៊ឺតែគ្មានអ្នកណាដឹងនឹងស្គាល់មនុស្សនេះថានៅទីណាទេច្រើនថ្ងៃក៏បានកន្លងផុតទៅចាងយីពិតជាទ្រាំលែងបានតទៅទៀតហើយក៏ដើរសំដៅទៅសំណាក់លោកអបរាជដើម្បីសុំលាពេលនោះទើបមានការអនុញ្ញាតឲ្យចូលជួបគឺចូលជួបនៅថ្ងៃស្អែកចាងយីត្រឡប់មកវិញក៏ប្រាប់ម្ចាស់ផ្ទះសំណាក់ជាមួយគ្នានោះក៏និយាយខ្ចីខោអាវសំរុំមួយសម្រាប់ពីម្ចាស់ផ្ទះសំណាក់គ្រាន់តែមេឃភ្លឺចេញដំណើរទៅភ្លាមការយាមកាមនៅក្នុងសំណាក់លោកអបរាជពិតជាម៉ឺងម៉ាត់ទ្វារកណ្ដាលបិទឲ្យជិតឈឹងកងការពារឈរការពារគ្រប់ច្រកយ៉ាងប្រុងប្រយ័ត្នចាងយីក៏ប្រាប់ពីបំណងដែលមកដល់អ្នកយាមអ្នកយាមក៏ប្រាប់ចាងយីឲ្យចូលតាមទ្វារចំហៀងចាងយីរៀបនឹងជន់កម្មចម្ដាឡើងទៅតែត្រូវអ្នកយាមឃាត់ជាប់ហើយនិយាយយ៉ាងក្រអឺតលោកអបរាជកំពុងតែជាប់រវល់យ៉ាងម៉េចចាំបន្តិចសិនមិនបានទេឬចាងយីពិតជាក្តៅក្រហាយឥតឧបមាក៏នៅឈរចាំយ៉ាងមួម៉ងក្រឡេកមើលទៅឃើញតែមន្ត្រីចេញចូលចូលចេញមិនដាច់ដូចជាចូលទៅអុជធូបនៅព្រះវិហារដែរពេលនេះជិតថ្ងៃត្រង់ទៅហើយទើបលឺខាងក្នុងបន្ទប់ទទួលភ្ញៀវស្រែកថាសូមភ្ញៀវអញ្ជើញចូលចាងយីក៏ទាញអាវរៀបចំខ្លួនឲ្យសមសួនបន្តិចហើយដើរទៅនឹកថាស៊ូឈីនពិតជាចេញមកទទួលដឹងអីលោកអបរាជអង្គុយធ្វើហីមិនកំរើកឃើញសភាពបែបនេះចាងយីមិនសប្បាយចិត្តតទៅសោះក៏ធ្វើជាគារវៈជាមួយទាំងបង្ខំស៊ូឈីនគ្រាន់តែលើកដៃជាសញ្ញាទឹកមុខធម្មតាតែបន្តិចក៏មិនខ្ជិលញញឹមហើយនិយាយសួរយ៉ាងសោះក៏ក្រោះថាយីជីឈ្មោះហៅក្រៅរបស់ចាងយីសុខសប្បាយទេឬពេលនេះចាងយីខឹងឡើងបែកផ្សែងទៅហើយមិនអើពើនឹងសម្ដីស៊ូឈីនទេបែរជាឈរភាំងនៅទីនោះមិនកំរើកសេនាក៏បានមកជម្រាបថាដល់ពេលបរិភោគបាយថ្ងៃត្រង់ហើយស៊ូឈីនក៏និយាយទៅកាន់ចាងយីកិច្ចការយើងមកមានញឹកពេកធ្វើឲ្យឯងចាំយូរឥឡូវគិតបាយទឹកសិនហើយយើងនឹងមានរឿងខ្លះចង់និយាយជាមួយឯងផងរួចក៏ប្រាប់អ្នកបម្រើឲ្យរៀបចំតុឲ្យចាងយីនៅខាងក្រោមចំណែកខ្លួនអង្គុយនៅខាងលើដដែលចាងយីឃើញម្ហូបរបស់ស៊ូឈីនសុទ្ធតែសម្លរឆ្ងាញ់ស្រាឈ្ងុយចំណែកម្ហូបរបស់ខ្លួនគឺទឹកមួយមុខគោកមួយមុខយ៉ាងសោះក៏ក្រោះបាយវិញចង់ធំក្លិនផ្អូមទៅហើយចាងយីគិតថាមិនខ្ចីទៅប៉ះចង្កឹះទេតែសែងចង្រៃព្រោះត្រូវចាំតាំងពីព្រឹកទល់ថ្មនេះស្រេកផងឃ្លានផងហើយនៅឯផ្ទះសំណាក់ក៏ជំពាក់លុយបាយលុយបន្ទប់ច្រើនសន្ធឹកសន្ធាប់ដែរសង្ឃឹមថាថ្ងៃនេះបានជួបមិត្តចាស់បើគេមិនជួយឲ្យកិច្ចការធ្វើហោចណាស់សហួយធ្វើដំណើរក៏មិនចោលជាបញ្ហាទេស្មានមិនដល់ថាមកជួបប្រទេសសភាពបែបនេះទៅវិញពេលនេះពិតជានៅក្រោមសញ្ញាផ្ទះគេមិនឲ្យលំទោនមិនកើទេគ្មានផ្លូវផ្សេងជ្រើសរើសទេមានតែទ្រាំចាប់ចង្កឹះទាំងអៀនខ្មាស់សម្លឹងពីចម្ងាយមើលស៊ូឈីនចាប់ម្ហូបឆីបាយយ៉ាងស្រក់ទឹកមាត់ម្ហូបល្អល្អដែលសេះសល់ក៏ប្រគល់ឲ្យទៅសេនាម្ហូបដែលសល់នោះល្អជាងម្ហូបដែលខ្លួនកំពុងបរិភោគនេះទៅទៀតក្នុងចិត្តខឹងផងខ្មាស់ផងកែភ្នែកទាំងគូឡើងក្រហមស្ទើរឆេះអបរាជស៊ូក៏បញ្ជាសូមអញ្ជើញភ្ញៀវឡើងមកជួបចាងយីក៏ងើបឈរឃើញស៊ូឈីននៅអង្គុយខាងលើធ្វើប្រងើយពិតជាទុកកំហឹងលែងបានហើយបោះជំហានទៅចង្អុលមុខអបរាជស៊ូឈីនរួចជេរតែម្ដងឯនេះពិតជាអាចរាប់ថាមនុស្សដែលគ្មានធម៌មេត្តាមែន
ដើមឡើយយើងគិតថាឯងប្រហែលមិនភ្លេចមិត្តចាស់ទេទើបសុខចិត្តកាត់ពីចម្ងាយរាប់រយយោជន៍ដើម្បីជួបឯងដឹងអីឯងបែរជាមើងងារយើងបែបនេះទៅវិញនៅនិយាយថាស្រឡាញ់មិត្តភ័ក្ដិស្រឡាញ់សាច់ញាតិស្រឡាញ់ប្រជារាស្រឡាញ់នគរស្អីទៀតតែស៊ូឈិនបែរជាសើចឲ្យស្ងួតចែតាមសមត្ថភាពដែលឯងមានហើយសពថ្ងៃឲ្យធ្លាក់ខ្លួនដល់កម្រិតនេះគឺជាកម្មផលរបស់ឯងឯងស្មានថាយើងគ្មានលទ្ធភាពជួយឯងឲ្យរុងរឿងស្គមស្កានឬតែឯងនេះវាចោលមកសៀតពេកចាងយីខឹងដល់កម្រិតហើយស្រែកតបទៅវិញថាឯងនេះមើងងារយើងថោកមិនស្មើប្រាក់មួយសេនផងកូនប្រុសដើមទ្រូង5ហាត់ចាំបាច់ឯងជួយទើបអាចរកស៊ីបានឬបើអញ្ចឹងមែនល្អហើយបើឯងពិតជាមានសមត្ថភាពមែនមិនដេចរត់មកទីនេះរកយើងធ្វើអីយើងលើមនោសញ្ចេតនាមិត្តចាស់យើងជួយប្រាក់ឯងមួយដំឡឹងហើយសូមអញ្ជើញឯងចេញទៅឲ្យឆ្ងាយពីមុខយើងនិយាយសោកសៀតចប់ក៏ប្រើសេនាយកប្រាក់មួយដំឡឹងចេញមកប្រគល់ឲ្យចាងយីក្តៅណាស់ចាងយីយកប្រាក់នោះបោះព្រុសទៅដីហើយចាក់ចេញទាំងក្តៅក្រហាយស៊ូឈិនក៏មិនខ្ចីខ្វាត់គេដែរចាងយីត្រឡប់មកដល់ផ្ទះសំណាក់ឃើញអីវ៉ាន់ខ្លួនត្រូវរើចេញមកទុកនៅខាងក្រៅទាំងអស់ក៏សួរម្ចាស់ផ្ទះសំណាក់ថាមូលហេតុអីទៅម្ចាស់ផ្ទះសំណាក់សើចស្ញានិយាយថាអបអសាទរលោកប្រុសដែលថ្ងៃនេះបានជួបលោកអបរាជគឺពិតជាបានធ្វើមន្ត្រីអីមួយហើយដូច្នេះត្រូវទៅទទួលតំណែងហេតុនេះហើយបានជាខ្ញុំរើអីវ៉ាន់ចេញមកក្រៅទុកឲ្យហើយបង្ការថាដល់លោកត្រូវប្រញាប់ប្រញាល់មិនបានរៀបអីវ៉ាន់ឲ្យបានស្រួលបួលចាងយីមិននិយាយអ្វីទាំងអស់គិតតែពីរអ៊ូគួរឲ្យស្អប់ពិតជាគួរឲ្យស្អប់រូបបណ្ដាដល់អាវបណ្ដាសងទៅម្ចាស់ផ្ទះសំណាក់វិញចាស់ផ្ទះសំណាក់ស្រឡាំងកាំងប្រញាប់សួរចាងយីលោកប្រុសបានន័យថាយ៉ាងម៉េចហ្នឹងគ្មានតាក់តងអីនឹងឯងទេស៊ូឈិនដល់គួរឲ្យស្អប់ខ្ពើមយីបើអញ្ចឹងពិតជាចម្លែកណាស់ឬមួយក៏លោកប្រុសច្រឡំមនុស្សទេដឹងចាងយីក៏រាយរាប់ប្រាប់គេពីទំនាក់ទំនងរបស់ខ្លួននឹងស៊ូឈិនកន្លងមកនឹងប្រាប់ពីរាល់ទិដ្ឋភាពដែលខ្លួនបានជួបប្រទេសនៅថ្ងៃនេះយ៉ាងល្អល្អន់ប្រាប់ម្ចាស់ផ្ទះសំណាក់ស្ដាប់ចប់ម្ចាស់ផ្ទះសំណាក់ក៏មានយោបល់រឿងមានបានឲ្យភ្លេចមិត្តភ័ក្ដិជារឿងធម្មតារបស់មនុស្សទៅទៅទៅហើយមិនតែប៉ុណ្ណោះមានឋានៈដល់ទៅអបរាជទៅហើយទោះជាយ៉ាងណាក៏ធ្វើរឹកធ្វើពីបន្តិចតែតែប្រាក់ដែលគេឲ្យលោកប្រុសក៏រាប់ថាជាទឹកចិត្តល្អមួយដែរតើបើលោកប្រុសទទួលយកមកក៏អាចទូទាត់សងថ្លៃបាយថ្លៃទឹកថ្លៃបន្ទប់ឲ្យផ្ទះសំណាក់របស់ខ្ញុំបានដែរយើងបានបោះប្រាក់នោះឲ្យទៅវាវិញហើយចាងយីនិយាយទាំងមួមងតែក៏ដូចជាស្ដាយក្រោយតិចតិចជាស៊ីក៏ស្រាប់តែលេចមុខមកដល់គ្រាន់តែចូលដល់មាត់ទ្វារក៏ស្រែកសុំទោសចាងយីតែម្ដងប៉ុន្មានថ្ងៃនេះខ្ញុំរវល់ពេកមិនដឹងថាលោកប្រុសបានជួបលោកអបរាជហើយឬនៅប៉ុន្មានម៉ាក់នេះហាក់ដូចជាយកប្រេងមកចាក់លើភ្លើងចាងយីឆេះដុំផ្ទះតុកភោងជេរតែម្ដងកុំរំលឹកអីពីឈ្មោះអាមនុស្សគ្មានធម៌មេត្តាគ្មានមនោសញ្ចេតនានេះទៀតជាស៊ឺភ្ញាក់ព្រឺតមួយនិយាយលោកប្រុសដូចជាឆេវឆាវបន្តិចហើយតាមពិតមានរឿងស្អីនោះម្ចាស់ផ្ទះសំណាក់ក៏រៀបរាប់រឿងរ៉ាវដែលកើតឡើងជាមួយចាងយីប្រាប់ទៅជាស៊ឺហើយនិយាយថាឥឡូវនេះមិនត្រឹមខ្វះប្រាក់សងថ្លៃបាយថ្លៃបន្ទប់ផ្ទះសំណាក់ប៉ុណ្ណោះទេសូម្បីតែសហួយធ្វើដំណើរត្រឡប់ទៅផ្ទះវិញក៏គ្មានដែរអញ្ចឹងហើយបានជាលោកប្រុសខឹងដល់ម្លឹងនោះបន្ទោសក៏មិនកើតដែរជាស៊ឺស្ដាប់ចប់ក៏ជ្រួញចិញ្ចើមហើយដកដង្ហើមវែងរួចនិយាយពិតជារឿងដែលមិននឹកស្មានដល់មែនដំបូងឡើយគឺខ្ញុំតែម្ដងដែលជំរុញឲ្យលោកប្រុសអញ្ជើញមកកាន់ទីនេះរឿងដែលកើតឡើងក្នុងថ្ងៃនេះបណ្ដាលមកពីខ្ញុំតែម្ដង
និយាយដល់សច្ចធម៌បន្ទុកទាំងអស់នេះគឺខ្ញុំទេដែលត្រូវជាអ្នករាប់រងលុយថ្លៃបាយថ្លៃបន្ទប់ខ្ញុំជាអ្នកចេញសងហើយចាំជួលរទេះមួយជូនលោកប្រុសត្រឡប់ទៅនគរខួយវិញតើលោកប្រុសយល់យ៉ាងណាដែរស្រាប់តែចាងយីបាយជាក្រវីដៃហើយនិយាយខ្ញុំមិនត្រឡប់ទៅនគរខួយទេខ្ញុំចង់ទៅនគរឈិនឬមួយក៏លោកប្រុសមានមិត្តរួមថ្នាក់នៅនគរឈិនទៀតជាស៊ីសួរគ្មានទេចាងយីនិយាយទាំងក្តៅក្រហាយសពថ្ងៃនេះក្នុងចំណោមនគរទាំង7នគរឈិនមានអំណាចខ្លាំងជាងគេមានកម្លាំងអាចវាយនគរចាវបើសិនជានគរឈិនត្រូវការយើងជាចាំបាច់យើងពិតជាលើកតបមកវាយនគរចាវមិនខានសងសឹកគំនុំដែលស៊ូឈិនមើងងាយយើងនេះពេលនេះជាស៊ឺបន្តបើលោកប្រុសទៅកន្លែងផ្សេងខ្ញុំពិតជាមិនបានកំដរទេតែបើទៅនគរឈិនគឺពិតជាចៃដន្យណាស់ព្រោះចាំពេលដែលខ្ញុំត្រូវទៅសួរសុខទុក្ខបងប្អូននៅទីនោះដែរយើងអាចធ្វើដំណើររួមគ្នាក្រាន់មានគ្នាកំដរមិនសូវអបសុកជាស៊ឺក៏ទូទាត់លុយថ្លៃបាយប្រាក់ថ្លៃបន្ទប់រួចរាល់ហើយក៏ត្រឡប់ទៅវិញយកបង្វេចរួចជួលរទេះចេញដំណើរឆ្ពោះទៅកាន់នគរឈិនជាមួយចាងយីនៅតាមផ្លូវជាស៊ឺបានទិញសម្លៀកបំពាក់ថ្មីថ្មីបន្ថែមខ្លះទៀតឲ្យចាងយីអ្វីដែលចាងយីត្រូវការគឺបំពេញតាមបំណងដែលគ្មានទើសទាល់ដល់នគរឈិនហើយជាស៊ឺក៏បានឲ្យមាសប្រាក់ជាច្រើនដល់ចាងយីដើម្បីប្រើប្រាស់ក្នុងពេលធ្វើសកម្មភាពទំនាក់ទំនងមិនយូរប៉ុន្មានចាងយីក៏ទទួលបានការពេញចិត្តយ៉ាងខ្លាំងពីស្ដេចឈិនតែងតាំងគេជាទីប្រឹក្សាពិសេសរួមពិភាក្សារាល់កិច្ចការធំរបស់កងទ័ពពេលនេះជាស៊ឺក៏សុំចាក់លាចាងយីត្រឡប់ទៅផ្ទះវិញចាងយីក៏និយាយទៅកាន់គេខ្ញុំមានថ្ងៃនេះក៏អាស្រ័យលើការជួយជ្រោមជ្រែងរបស់លោកទាំងអស់ខ្ញុំគិតថានឹងសងគុណលោកវិញយ៉ាងម៉េចបានជាប្រញាប់ចង់ទៅផ្ទះវិញហើយជាស៊ឺសាច់ហើយនិយាយគួរតែសងគុណមិត្តរួមថ្នាក់របស់លោកវិញទៅទើបរៀបរាប់ប្រាប់ចាងយីនៅអ្វីដែលលោកអបរាយស៊ូឈិនឲ្យគេធ្វើស្ដាប់ចប់ទើបចាងយីភ្ញាក់ខ្លួនដូចគេដាស់តាមពិតអ្វីៗសុទ្ធតែជាគម្រោងការរបស់ស៊ូឈិនទាំងអស់ដើម្បីរួចខ្លួនគេចាងយីដកដង្ហើមវែងហើយនិយាយឯងត្រឡប់ទៅវិញប្រាប់លោកអបរាជផងថាដរាបណាចាងយីនៅមានជីវិតដាច់ខាតមិនទៅឈ្លានពាននគរទាំង6បំផ្លាញផែនការសម្ព័ន្ធភាពនគរទាំង6របស់លោកឡើយ។